ល្អយើងផ្ដល់ឱកាសឲ្យលោកឲ្យតែលោកព្រមលុតជង្គង់សុំទោសយើងប្រហែលជាមិនធ្វើបាបលោកខ្លាំងខ្លាណាស់ណាទេល្អលោកគ្រាន់បានណាស់ណោះចាំមើលតើឆ្អឹងរបស់លោកធ្វើពីដែកមែនទេ តើនេះចង់យ៉ាងម៉េច សួរបានល្អតាមច្បាប់របស់នគរឡម៉ាន់ឲ្យតែអ្នកបម្រើប្រុសលួចចេញពីរាជវាំងអ្នកណាចាប់បានគឺលើអ្នកនោះយើងកំពុងចង់បានអ្នកបម្រើប្រុសដែលសង្ហាដូចមេតបស្ដាំមើលទៅលោកក៏សង្ហាណាស់ដែរតើអញ្ចឹងលោកកំដរយើងសប្បាយម្ដងទៅយ៉ាងម៉េចដែរឥឡូវនេះអត់មានពនាងធំធ្វើជាខ្នងរបស់លោកទេដូច្នេះយើងចង់ធ្វើអីលោកស្រេចតែចិត្តយើងអះលោក ឯងក្បត់ហើយ សូមក្រាបថ្វាយបង្គំពនាងធំ ដឹងថាយើងជាព្រះនាងធំដែរហ៎ ប្រកាសជាដឹងមិនក៏នាងធំនិយាយបែបនេះ បើដឹងហើយនៅប៉ះពាល់មនុស្សរបស់យើងទៀតហ៎ គេជាអ្នកបម្រើរត់គេចខ្លួនតាមច្បាប់របស់នគរយើងអ្នកបម្រើរត់គេចខ្លួនអ្នកណាចាប់បានគឺជារបស់អ្នកនោះខ្ញុំម្ចាស់អត់មានធ្វើខុសទេពនាង អ្នកណាថាគាត់រត់គេចខ្លួនតែឯងមានឮថាជួចេនិយាយថាគាត់ចង់រត់គេចខ្លួនដែរទេ អត់មានទេប៉ុន្តែបើមិនចង់រត់គេចមិនក៏បង្ហាញខ្លួននៅកន្លែងនេះ កន្លែងនេះគឺបរិវេណរាជវាំងបើអត់មានការអនុញ្ញាតពីយើងទេគេអាចដើរដោយខ្លួនឯងបានដែរបើយើងមិនណាត់ជួបគេនៅកន្លែងនេះតែយើងអាចមើលឃើញឯងរករឿងកូនចៅរបស់យើងបានដែរឯងស្ដាប់ឲ្យច្បាស់តើឯងនៅថាគាត់ជារបស់ឯងទៀតទេ ខ្ញុំម្ចាស់មិនហ៊ានទេខ្ញុំម្ចាស់ដឹងខុសហើយសូមពនាងកុំខ្ចាត់អី ដឹងខុសគឺល្អហើយមិនក៏មិនឆាប់ចេញទៅ ព្រះមេម្ចាស់តាយើង អរប្រគុណព្រះនាង យើងមិនល្អចំពោះលោកទេ គឺល្អណាស់ មិនបានជាលោកលួចរត់លោកដឹងទេអ្នកបម្រើប្រុសបើសិនជាលួចរត់បើម្ចាស់ចាប់បានគឺអាចសម្លាប់លោកចោលនៅនឹងកន្លែង ទូលបង្គំ ណាស់ហើយលោកធ្លាប់ជួយជីវិតយើង3ដងយើងជពាក់លោក3ដងឡម៉ាន់អ៊ីនឆានយើងមិនមែនជាមនុស្សរវិលគុណទេលោកការពារជីវិតឲ្យបានល្អទៅ អរប្រគុណព្រះនាងដែលមិនសម្លាប់ បើលោកចេញមកទៅហើយទៅដំណាក់មហាប្រមាណជាមួយយើងជួយចេះយ៉ាងម៉េចហ្នឹងចូលមក សូមក្រាបថ្វាយបង្គំពនាងធំតើពនាងយើងមកមានការអីដែរ យើងមកចង់រកមហាប្រមាណឯងអញ្ជើញគាត់ចេញមក ពនាងចាំបន្តិចខ្ញុំម្ចាស់ទៅប្រាប់គាត់ឥឡូវនេះ អូព្រះនាងធំនៅខាងក្រៅហ៎ ចាពនាងធំចង់ចិញ្ចើមមានទឹកមុខមើងម៉ាត់ខ្លាំងណាស់មើលទៅស្មុគស្មាញស្បំណាស់ ម្ដាយនឹងកូនចិត្តតែមួយបើគិតពីពេលវេលាគួរតែមកអង្វរយើងហើយប៉ុន្តែបើកុំតែដើម្បីម្ចាស់ស្ត្រីឡម៉ាន់អ៊ីនឆានក៏អើតកតោមណាស់គេមិននឹងមកដំណាក់មហាប្រមាណយើងទៅគេបានមកទៅហើយបានន័យថាផែនការរបស់យើងជោគជ័យបានពាក់កណ្ដាលហើយ អញ្ចឹងតាមកំណត់របស់អ្នកគ្រូជួបឬក៏មិនជួប ជួបគឺត្រូវតែជួបមិនត្រឹមតែជួបទេគឺត្រូវទទួលគេឲ្យបានល្អទៀតព្រះនាងធំ ចំណែកមិនក៏គ្រាន់តែមហាប្រមាណចេញមកនៅដំណាក់នេះស្រាប់តែពុះពេញដោយសម្ពាធធ្វើខ្ញុំពិបាកក្នុងខ្លួនណាស់ មិនក៏អ្នកបម្រើប្រុសរបស់ព្រះនាងធំនេះលើខ្លួនរបស់គេមានចំហាយម្យ៉ាងខុសពីមនុស្សធម្មតាតើកាលពីមុនអ្នកដែលជួយក្នុងភ្លើងព្រាយជួយព្រះនាងធំនឹងធ្វើឲ្យមានទីរបួសនោះគឺគេនឹងណាលើកមុនពេលដែលយើងឃើញគេនៅលើដំណាក់យើងអត់មានចាប់អារម្មណ៍បែបនេះទេជួយចេះអូព្រះនាងធំអញ្ជើញគង់មិនបាច់ទេអត់មានការយើងមិនមកទេយើងមកនេះគឺដោយសារតែអំបញ្ញមិញព្រះមេដាស្រាប់តែសន្លប់អញ្ជើញគ្រូពេទ្យលួងពិនិត្យមើលថាអត់មានជំងឺអី ពេលដែលទ្រង់ដឹងខ្លួនវិញដូចជាអត់ស្គាល់អ្នកដែលនៅជុំវិញខ្លួនទេទ្រង់ចេះតែនិយាយថាបញ្ឈប់សង្គ្រាមអូមានរឿងចម្លែកបែបនេះហ៎ត្រូវហើយយើងសង្ស័យថាមេដាត្រូវអំពើគេដូច្នេះចង់អញ្ជើញមហាប្រមាណទៅមើលមើលតើអាចដោះអំពើនេះបានឬអត់អើយណែយ៉ាងម៉េចអត់អីទេខ្ញុំកំពុងតែគិតថាសភាពចម្លែកបែបនេះខ្ញុំម្ចាស់មិនដែលធ្លាប់ឃើញទេមិនដឹងថាអាចជួយដោះអំពើនេះថ្វាយម្ចាស់ស្ត្រីបានឬក៏អត់នោះទេខ្ញុំកំពុងតែគិតថាសភាពចម្លែកបែបនេះខ្ញុំម្ចាស់មិនដែលធ្លាប់ឃើញទេមិនដឹងថាអាចជួយដោះអំពើនេះថ្វាយម្ចាស់ស្ត្រីបានឬក៏អត់នោះទេមហាប្រមាណគឺជារាជគ្រូរបស់នគរឡម៉ាន់បើសូម្បីតែនាងក៏អត់មានមធ្យោបាយអញ្ចឹងក្នុងរាជការនេះមានអ្នកណាមានសមត្ថភាពទៀតសូមនាងជួយព្រះមេដាយើងផងទៅបានឥឡូវម្ចាស់ស្ត្រីមានឧបសគ្គខ្ញុំមិននឹងអាចឈរអោបដៃមើលទៅព្រះនាងធំខ្ញុំម្ចាស់ប្រកាសជាប្រឹងឲ្យអស់ពីសមត្ថភាពតែមិនហ៊ានធានាថាប្រកាសជាអាចជួយដល់អំពើអ្នកដែលមានចិត្តធ្វើបាបម្ចាស់ស្ត្រីបានទេមហាប្រមាណຕົកចិត្តចុះឲ្យតែនាងប្រឹងប្រែងអត់មានអ្នកណាបន្ទោសនាងទេមីទីនៅមើលដំណាក់ឲ្យស្រួលបួលខ្ញុំដឹងហើយអ្នកគ្រូព្រះនាងតោះទៅអើយបញ្ឈប់សង្គ្រាមបញ្ឈប់សង្គ្រាមមហាប្រមាណឃើញទេព្រះមេដាយើងគឺអញ្ចឹងតើទ្រង់យ៉ាងម៉េចហើយព្រះនាងធំទ្រង់និយាយមិនខុសទេម្ចាស់ស្ត្រីពិតជាត្រូវអំពើរបស់គេមែនដូច្នេះទើបខ្លាចទៅជាបែបនេះបាត់បង់សតិអត់ស្គាល់អ្នកណាទាំងអស់គឺត្រូវអំពើគេហើយនាងនិយាយត្រូវមែនអញ្ចឹងគិតយ៉ាងម៉េចតើអាចរកឃើញទេតើអ្នកណាថ្លើមធំយ៉ាងនេះហ៊ានមានបំណងអាក្រក់បែបនេះចំពោះម្ចាស់ស្ត្រីព្រះនាងធំសូមរាជទានទោសខ្ញុំម្ចាស់អត់ដឹងថាអ្នកណាជាអ្នកធ្វើអំពើទេប៉ុន្តែរឿងដែលខ្ញុំម្ចាស់ហ៊ានសន្និដ្ឋាននោះគឺអ្នកដែលធ្វើអំពើគឺដើម្បីចង់បញ្ជាម្ចាស់ស្ត្រីឲ្យចរចាជាមួយនឹងណានចៅបើមិនអញ្ចឹងមិនក៏ម្ចាស់ស្ត្រីចេះតែនិយាយថាបញ្ឈប់សង្គ្រាមតាមខ្ញុំម្ចាស់យល់ប្រហែលជាមនុស្សដែលណានចៅចាត់តាំងមកហើយមិនអាចទេបើណានចៅចង់បញ្ជាឲ្យម្ចាស់ស្ត្រីចរចាជាមួយណានចៅគឺមិនប្រើថ្វាយដៃប្រេបដាបែបនេះទេមើលចុះម្ចាស់ស្ត្រីមានភាពចម្លែកណាស់ចេះតែមានបន្ទូលថាបញ្ឈប់សង្គ្រាមបញ្ឈប់សង្គ្រាមបើណានចៅធ្វើអំពើមែនគេមិននឹងប្រើថ្វាយដៃនឹងថោកទាបបែបនេះទេទូបង្គំយល់ថាប្រកាសជាមានគេមានចេតនាមូលបង្កាច់ណានចៅហើយព្រះនាងទ្រង់អប់រំអ្នកបម្រើដោយរបៀបម៉េចនឹងអីក៏ប្រហើតម្លេះគេមានសិទ្ធអីមកនិយាយនៅកន្លែងនេះមហាប្រមាណយើងបានពិន័យអ្នកបម្រើយើងហើយមហាប្រមាណគឺជាមនុស្សដែលមានចិត្តទលាយកុំប្រកាន់នឹងគេអីបើកុំតែប្រនាងការពារលោកកុំអីលោកគឺជាអ្នកបម្រើហ៊ានបំពេញលើយើងគឺត្រូវកាត់ក្បាលហើយមហាប្រមាណជាជ្រោកអាងអំណាចមើលទៅគេមិនមែនជាមនុស្សធម្មតាថ្ងៃក្រោយយើងត្រូវតែប្រយ័ត្នពីគេបន្តិចទៅបានជួយចេះមិនក៏មិនឆាប់អរគុណមហាប្រមាណដែលមិនសម្លាប់លោកក្រាបទូលអរគុណមហាប្រមាណដែលមិនសម្លាប់ខ្ញុំមហាប្រមាណរឿងនេះយើងប្រកាសជាស៊ើបឲ្យដឹងពីការពិតបើពិតជាខាងណានចៅធ្វើអំពើមែនយើងមិនលើកលែងឲ្យគេងាយងាយទេព្រះនាងមានព្រះបញ្ញាញាណបើអញ្ចឹងមិនក៏ព្រះនាងមិនដឹកនាំទ័ពទៅឆែកឆេរដំណាក់ភ្ញៀវកិត្តិយសពីព្រោះបើយើងធ្វើអំពើបែបនេះគឺត្រូវតែមានឧបករណ៍ធ្វើអំពីមនុស្សចម្បើងឬក៏មនុស្សដីឥដ្ឋឲ្យទៅរកឃើញរបស់បែបនោះនៅក្នុងដំណាក់ភ្ញៀវកិត្តិយសគឺបញ្ជាក់ថាបេសកជនណានចៅគឺជាអ្នកធ្វើហើយគ្មានអ្នកណាទៀតទេយើងយល់ហើយតោះទៅអំបាញ់មិនឈឺទេសុំទោសយើងមិនមែនចង់វាយលោកធ្វើឲ្យលោកខ្មាស់គេទេតែបើយើងមិនវាយលោកមហាប្រមាណ ប្រកាសជារករឿងលោកទៀតជាមិនខានគេអាចនឹងសម្លាប់លោកទូលបង្គំដឹងថាព្រះនាងធំជួយទូលបង្គំយើងដឹងថាលោកប្រកាសជាយល់ពីបំណងល្អរបស់យើងហើយមេតបស្ដាំមិនក៏មានអារម្មណ៍ល្អម្ល៉េះផឹកស្រាម្នាក់ឯងចាំខ្ញុំកំដរនាងផឹកអង្គុយចុះទៅពួកលោកចង់ផឹកជាមួយយើងដែរទេអត់ផឹកទេអត់ផឹកទេផឹកស្រាច់ប៉ះពាល់ដល់ថ្លើមពួកលោកមិនមែនជាគ្រូពេទ្យផងអេវាជាពេទ្យគឺពួកខ្ញុំចេះខ្លះដែរមេតបខ្ញុំឃើញនាងធ្វើប្រហែលខ្លាំងណាស់ឧស្សាហ៍ទុកអុកព្រះអគារនៅខាងក្រៅខ្លាចគេលួចយកទៅបានទេហ៎លួចយកគេលោកមិនដឹងទេអុកព្រះអគារក្រៅពីមនុស្សគ្រួសារខ្ញុំគ្មានអ្នកណាអាចលួចយកបានទេបើសិនជាលើករួចបើសិនជាអ្នកនោះមានបំណងមិនល្អគឺប្រកាសជាចង្រៃហើយអូអូមិនតន់ស្រាប់អញ្ចឹងយើងនឹងថានៅក្នុងនគរឡម៉ាន់មានអ្នកណាមានវត្ថុប្រចាំគ្រួសារដូចជាគ្រួសារឈិញយ៉ាងនាងដែរឬទេលោកសួររឿងនេះធ្វើអីអូខ្ញុំងឿងឆ្ងល់អើពួកខ្ញុំងឿងឆ្ងល់អញ្ចឹងហ៎រឿងនេះខ្ញុំអត់ដឹងទេអូអើពួកខ្ញុំយល់ឆ្ងល់អញ្ចឹងហ៎រឿងនេះខ្ញុំអត់ដឹងទេអូអើម៉ាមេតបយាអូយខំទៅសួរតាពិតគាត់អត់ដឹងផងបេសកជនពិសេសសូមគោរពបេសកជនពិសេសបេសកជនពិសេសបេសកជនពិសេសមកតកហល់យ៉ាងនេះមានរឿងអីហ៎ពនាងធំឲ្យខ្ញុំហៅនាងចូលរាជវាំងភ្លាមរាជវាំងមានរឿងហ៎ម្ចាស់ស្ត្រីបាត់បង់សតិទ្រង់សំណូមពរឲ្យចរចាជាមួយណានចៅអូពនាងធំសង្ស័យថាគេលួចធ្វើអំពើដូច្នេះឲ្យនាងទៅជួយឆែកឆេរភ្លាមបាត់បង់សតិអេវីវហើយឆាប់ទៅឲ្យលឿនអូជីងពីវនៅកន្លែងណាជីងពីវឆាប់ចេញមកការពិតគឺពនាងធំជាងមកទេទូលបង្គំមិនបានចេញមកទទួលសុំព្រះជាទានទោសផងជីងពីវកុំនិយាយច្រើនព្រះនាងមានការចង់សួរយកល្អលោកនិយាយតាមត្រង់មកបើមិនអញ្ចឹងគឺដឹងដៃហើយនាងជាអ្នកណាហេតុអីបានជានិយាយបែបនេះជាមួយលោកអប្រាជ្ញយើងជាម្ដាយរបស់ឯងគឺមេតបស្ដាំនាងណែកុំព្រាបផ្ដាស់តើព្រះនាងធំយើងមកទីនេះតើមានកិច្ចការអីដែរជីងពីវលោកថ្លើមធំណាស់ហ៊ានធ្វើប្តីផ្ដាស់ក្នុងនគរឡម៉ាន់យើងមិនបានជាព្រះនាងធំនិយាយបែបនេះលោកឈប់ធ្វើពុតទៀតទៅយើងសង្ស័យថាបេសកជនណានចៅដើម្បីចង់ឲ្យព្រះមេដាយើងចរចាក៏ធ្វើអំពើលើព្រះមេដាយើងព្រះនាងធំអត់មានរឿងបែបនេះទេអឺប្រកាសជាមានគេមិនចង់ឲ្យពួកយើងចរចាគ្នាតែម្ចាស់ស្ត្រីគឺមានរាជបំណងចង់ចរចាដូច្នេះហើយទើបពួកគេធ្វើបាបម្ចាស់ស្ត្រីនេះជាបាយកកព្រះនាងធំទូលបង្គំគឺជាបេសកជនណានចៅទាំងមូលតាំងពីដើមមកធ្វើការត្រឹមត្រូវច្បាស់លាស់រឿងបែបនេះមានគឺមានអត់គឺអត់ហើយទូលបង្គំហ៊ានយកក្បាលទូលបង្គំមកធានារឿងនេះមិនពិតជាដាច់ខាតនៅពាក្យជាចាមអារាមនោះយកក្បាលមកធានាផងហ៎ធ្វើបាបម្ចាស់ស្ត្រីគឺជារឿងដែលត្រូវប្រហារជីវិតលោកកុំសម្ដីឆ្លោះពេកព្រះនាងធំក្បាលគឺជារឿងតូចក្តីប្រមាថគឺជារឿងធំបំផុតបេសកជនណានចៅគឺអាចសម្លាប់មិនអាចប្រមាថទេតើព្រះនាងចង់យ៉ាងម៉េចព្រះមេដាយើងត្រូវអំពើគេអ្នកធ្វើអំពើប្រកាសជាប្រើឧបករណ៍ដូច្នេះយើងចង់ឆែកឆេរឆេទ្រង់ហ៊ានណាមើលទៅព្រះនាងមានគំនិតចង់ប្រកាន់នឹងយើងហើយបើមិនឲ្យព្រះនាងឆែកឆេរគឺបានន័យថាយើងរអៀសខ្លួនហើយព្រះនាងសូមជឿចូលទៅឆែកឆេរទៅទៅព្រះនាងទូលបង្គំមានរឿងមួយមិនយល់ដល់តែសោះតើព្រះនាងអាចជួយបកស្រាយបន្តិចបានទេនិយាយទៅមិនបានជាព្រះនាងសង្ស័យថានេះគឺជាទូលបង្គំលោកជាសត្រូវរបស់យើងមិនឲ្យយើងសង្ស័យលោកតើឲ្យយើងសង្ស័យលើអ្នកណាពិបាកនិយាយណាស់មានពេលខ្លះគ្នាឯងក្បត់គ្នាឯងគឺគ្រោះថ្នាក់ធំជាងសត្រូវទៅទៀតលោកនិយាយនេះបានន័យថាម៉េចព្រះនាងទូលបង្គំសូមនិយាយតាមត្រង់ទៅចុះពិតមែនតែទូលបង្គំទេពតែមក ប៉ុន្តែមើលដឹងថាមនុស្សនៅក្នុងនគរនេះមនុស្សនៅក្នុងរាជវង្សពោពេញទៅដោយគំនិតក្បត់ប្រគួតប្រជែងគ្នាម្ចាស់ស្ត្រីប្រហែលជាត្រូវគ្នាឯងជាអ្នកធ្វើបាបទេជិនពីវលោកកុំញុះញង់ទូលបង្គំមិនមែនញុះញង់ទេក្រាបទូលបើសិនជាក្នុងនគរនេះពិតជាមានគេចង់ធ្វើបាបម្ចាស់ស្ត្រីមែនព្រះនាងក៏ត្រូវតែប្រយ័ត្នប្រកាយដែរមិនស្រួលទ្រង់អាចជាគោលដៅបន្តទៀតព្រះនាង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 នៅក្នុងដំណាក់របស់ជិនពីវយើងរកឃើញរបស់គួរឲ្យសង្ស័យព្រះនាងតតនេះមនុស្សឈើនេះគួរឲ្យសង្ស័យណាស់មិនបានជាមានរបស់បែបនេះជិនពីវតើលោកនៅមានពាក្យអីនិយាយទៀតទេនេះមិនមែនជារបស់ខ្ញុំទេផតតាំងគ្រប់គ្រាន់ហើយនៅហ៊ានបកាយទៀតព្រះនាងជឿទូលបង្គំទៅគឺពិតជាមិនមែនជារបស់ទូលបង្គំទេទូលបង្គំមិនធ្លាប់មានរបស់បែបនេះទេឯងធ្លាប់ឃើញទេពេលដែលពួកយើងមកទ្រង់បានឆែកខ្លួនពួកយើងហើយពួកយើងមិនយ៉ាងឯងមានរបស់បែបនេះទៅគឺពួកទ្រង់តម្លាក់កំហុសពួកយើងមិនបាច់បកាយទេយើងមើលទៅឯងមុខមាត់ដូចចោលមិនស្រួលគឺឯងជាអ្នកធ្វើមុលមកកាញ់មនុស្សល្អកុំនិយាយច្រើនបើពួកលោកថាខ្លួនឯងស្អាតស្អំអញ្ចឹងទៅជាមួយយើងទៅឲ្យគេតាមដានបើពួកលោកទៅគេមួយបង្កាច់យើងប្រកាសជាសងភាពស្អាតស្អំដល់លោកវិញគេហ៊ាននាំគេទៅព្រះមេអេកុំប៉ះយើងអេកុំប៉ះយើងចូលទៅចូលទៅអើមិនចឹងក្រែងឲ្យយើងជួយបំភ្លឺរឿងក្តីហ៎មិនបានជាមកចាប់យើងមកឃុំអញ្ចឹងពួកលោកនៅក្នុងនេះសិនហើយយើងទទួលថ្វាយព្រះមេដាយើងរួចចាំមកសួរចម្លើយលោកមេតបស្ដាប់តោះទៅអើព្រះនាងស្ដាប់ទូលបង្គំទូលបង្គំនិយាយសិនទៅបានទេមានការអីព្រះនាងទូលបង្គំយល់ថារឿងនេះគឺគួរឲ្យសង្ស័យខ្លាំងណាស់អាចសន្និដ្ឋានថាមានគេរៀបចំឧបាយកលទម្លាក់កំហុសធ្វើឲ្យនគរយើងទាំងពីរឆ្លុះគ្នាមិនលោកនិយាយអញ្ចឹងព្រះនាងមិនដឹងទេថ្ងៃមុនពេលដែលចេញពីសវនាការគឺព្រោះតែរឿងចរចាមិនបានសម្រេចទូលបង្គំមានការស្មុគស្មាញក៏ចេញទៅក្រៅដើរលំហែកាយទាហានស្រីនៅដំណាក់ភ្ញៀវកិត្តិយសមិនទុកចិត្តក៏ចាត់មនុស្សតាមដានទូលបង្គំទូលបង្គំដឹងថានេះគឺជាទូនាទីរបស់គេទូលបង្គំអត់មានបោះអាក្រាតទេបណ្ដោយឲ្យគេតាមដានមិននឹកស្មានថាពេលនោះនៅសងសុកចុះអាប់យ៉ាងខ្លាំងហើយថែមទាំងលឺនៅសំឡេងជួងទៀតពេលនោះទាហានស្រីបានស្រែកដោយភាពភ័យខ្លាចថាជួងផ្ដាច់ជីវិតមកហើយលោកថាទាហានស្រីនោះស្រែកថាជួងផ្ដាច់ជីវិតមកហើយហ៎ត្រូវហើយនិយាយទៀតទៅទាហានស្រីនោះស្រែកហើយក៏ភ័យឡើងរត់បាត់នៅពេលដែលទូលបង្គំមិនទាន់ដឹងច្បាស់ថាមានរឿងអីនោះស្រាប់តែមានមនុស្សស្រីបង្ហាញខ្លួនចេញពីផ្សែងអាប់ចង់មកសម្លាប់ទូលបង្គំយ៉ាងម៉េចទៀតស្រីនៅក្នុងផ្សែងអាប់នោះបន្តិចឃើញបន្តិចបាត់ទូលបង្គំមិនមែនជាដៃគូរបស់គេទេតែក្រោយមកទូលបង្គំដឹងថាផ្សែងអាប់នោះគឺគេប្រើមន្តអាគមដូច្នេះទូលបង្គំក៏ប្រើយុទ្ធសិលបណ្ដេញផ្សែងអាប់នោះចេញទៅពេលដែលផ្សែងអាប់នោះរលាយបាត់ស្រីនោះគឺអត់មានលាក់ខ្លួនទូលបង្គំក៏ធ្វើការវាយបកនៅខណៈពេលនោះទូលបង្គំស្ដាប់ឮគេស្រែកនៅក្បែរខ្លួនទូលបង្គំមើលច្បាស់នៅការពិតមេតមទាំងពីរនេះគឺដើរល្បាតឆ្លងកាត់នៅកន្លែងនោះស្រីនោះពេលដែលឃើញមានមនុស្សមកគេក៏ចាក់ចេញពួកឯងទាំងពីរនេះពិតជាអញ្ចឹងមែនទេក្រាបទូលពនាងគឺពិតជាអញ្ចឹងមែនតែពេលពួកខ្ញុំម្ចាស់ទៅដល់អត់ឃើញស្រីដែលគាត់និយាយនោះទេឃើញតែគាត់ឈរម្នាក់ឯងលឹបលលឹបលមិនដឹងចង់ធ្វើអីទេខ្ញុំម្ចាស់សួរគាត់ក៏គាត់អត់និយាយដែរអូពេលនោះគឺខ្ញុំគិតមិនយល់ថាម៉េចបានជាគេចង់សម្លាប់ខ្ញុំដូច្នេះខ្ញុំសង្ស័យថាមេតបទាំងពីរគឺមានបំណងអាក្រក់ចង់សម្លាប់ខ្ញុំដូច្នេះក៏ឆ្លើយតបឲ្យតែរួចខ្លួននិងរួចពីមាត់តែប៉ុណ្ណោះហើយក៏ត្រឡប់ទៅដំណាក់វិញមេតបយានពាក្យដែលគាត់និយាយវិភាគទៅគឺអាចជឿបាននាងយល់យ៉ាងម៉េចដែរក្រាបទូលខ្ញុំម្ចាស់យល់ថាគឺជាការពិតពីព្រោះផ្សែងអាប់នឹងជួងផ្ដាច់ជីវិតគឺឧស្សាហ៍កើតឡើងនៅនគរឡម៉ាន់យើងគាត់មិនអាចផ្ដិតរឿងនេះបានទេបានរឿងនេះយើងនឹងស៊ើបឲ្យដឹងការពិតពាក្យដែលលោកនិយាយយកល្អឲ្យពិតណាបើមិនអញ្ចឹងទេគឺមិនអាចរួចផុតពីស្លាប់ទេព្រះនាងពាក្យដែលទូលបង្គំនិយាយគឺសុទ្ធតែជាការពិតព្រះនាងធំព្រះនាងធំ អូលោកឧបរាជ ពូកែវោហានណាស់ណោះស្លាប់ក៏ត្រូវលោកនិយាយឡើងរស់ដែរ ត្រូវហើយក្បាលបែបនេះបើត្រូវកាត់ចោលគឺគួរឲ្យស្ដាយខ្លាំងណាស់ អេស៊ីធីនមើលលោកអបរាជបើគាត់អត់មានពុកមាត់ប្រកាសជាស្អាតណាស់មើលចុះពិតជាសង្ហាមែន អេអ្នកណានិយាយខ្ញុំយល់ថាមានពុកមាត់ក៏សង្ហាណាស់ដែរអូអាយ៉ូអាយ៉ូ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 មើលណោះគាត់អៀតហើយណោះ ត្រូវហើយត្រូវហើយប្រុសបែបនេះពិតជាកម្ររកបានណាស់ខានជួបយូរហើយប្រសិនជាបានខំមួយម៉ាត់មិនដឹងល្អយ៉ាងណាទេមិនដឹងជាល្អប៉ុណ្ណាទេណោះ ពួកនេះកំពុងតែនិយាយស្អីប្រេប្រាំងពេកហើយ អើបានហើយបានហើយយើងនៅក្រោមដំបូលគេកុំរវល់លំពួកនាងអី អាយ៉ាបានហើយកុំឆ្លុះវែងនឹងប្រុសអីឆាប់តែធ្វើការប្រយ័ត្នស៊ីដំបងណាទៅទៅ មនុស្សពេលធ្លាក់ខ្លួនត្រូវគេធ្វើបាបពេលធ្លាក់ខ្លួនត្រូវឆ្កែខំមួយជីវិតនេះយើងមិនដែលធ្លាប់ទទួលការប្រមាថទេ បងធំបងកុំពិបាកចិត្តអីមានរឿងបែបនេះកើតឡើងចាត់ទុកថាយើងសួយទេចុះប៉ុន្តែខ្ញុំជឿថាដល់ពេលប្រកបជាមានមធ្យោបាយហើយមិនចាំបាច់ព្រួយបារម្ភទេបងធំបងគឺជាមនុស្សដែលមានសំណាងហើយចេះយុទ្ធសាស្ត្រទៀតបើកុំតែដើម្បីភារកិច្ចយើងមិននឹងអាចឲ្យពួកនាងធ្វើបាបយើងបានទេ ហ៎គ្រាន់បើហ៎នៅជាមួយបងជាច្រើនឆ្នាំឥឡូវដឹងថាស្អីហៅថាលំបាកដើម្បីជោគជ័យហើយ បើខ្ញុំនៅមិនលូតលាស់ទេធ្វើមិននឹងអាចធ្វើជាបងប្អូនជាមួយនឹងបងបានទេ អឺឥឡូវនិយាយពីសាច់ការវិញតើនរណាចង់ទម្លាក់កំហុសមកលើពួកយើង ហមអារម្មណ៍ជ្រវងវិញនឹងអូននឹងអូនបេះដូងបងមានតែស្រី Girl, don't go away, I'll take you with me. Loneliness got me so insane នៅម្នាក់ឯងគឺមិនសូវសប្បាយ Oh, right now I found you, baby, won't let you slip away រវាងយើងជាស្នេហ៍មែនទេតើពិតទេដូចជាខ្លាចខ្លាចបែរដងនេះមិនសូវអង្អាយតទួស្នេហ៍ ទ្រង់ត្រាំហាន់ប្រាកនគឺបងអូនគុំប្រើវាងថាប៉ុន្តែ I'm ready to give you my love. Love is crazy, love is pure. Your heart is secure with me. No tears for my baby, no longer be lonely. Love is game, oh, love is good. Baby, you should take the chance, 'cause no tear for you, baby, no longer be lonely. ហមអារម្មណ៍ជ្រវងវិញនឹងអូននឹងអូនបេះដូងបងមានតែស្រី Girl, don't go